អើម៉ារ៉ាណាលឹកឯមើលនេះណែអើយមកក៏ចាំបាច់លើបង្ហាញដាក់វាទៅក្នុងទឹកវិញទៅម៉ារ៉ាណាប្រាប់ទៅថាខ្ញុំចាញ់ត្រីណាសំបាលេងគេទៅណែមិនក៏ធ្វើទឹកហូរខុសទិសអញ្ចឹងអើទុកឲ្យស្ទឹងនេះហូរតាមស្រួលទៅលេងគេទៅវិញទៅណាសំបាមកទៅកន្លែងកូរីជាមួយនឹងតាទៅមើលមើលតើចៅត្រូវធ្វើអីទៀតមកចៅទាំងអស់គ្នាត្រូវចុះទៅតាមខ្សែទឹកទៅឲ្យដល់ទន្លេកុងហ្គូទន្លេកុងហ្គូទីនោះគឺជាទឹកដីកុលសម្ព័ន្ធវងទួយតាកុំភ័យអីពួកគេនឹងជួយឯងព្រោះនៅទីនោះទូគោមបានបំផ្លាញត្រីនៅក្នុងទន្លេអូលីងទៅហើយចៅត្រូវជួយពួកគេវិញគេនឹងប្រាប់ពីផ្លូវទៅរកផ្កាផលិតដែលជាទិសដៅរបស់ចៅណាអើថាម៉េចរកតែផ្កាផលិតទេលោកតាពិតមែនហើយតែចៅកុំភ្លេចអីសោះគឺត្រូវកាច់វានៅពេលណាដែលវារីកណាអេម្ដងនេះការងារយើងដូចជាងាយស្រួលពេកហើយមែនទេអត់ទន្សាយប្រកាសជាអញ្ចឹងតើយើងដឹងថាទៅកន្លែងណាទេងាវងាវងាវអត់ទៅទន្លេកុងហ្គូតើយើងត្រូវសួរពីនរណាទៅអូសួរស្ដីដងតឹងយើងដឹងថាត្រូវសុំជំនួយពីនរណាហើយណាទីមហាទូភូមិយើងដឹងពីហេតុការណ៍អាក្រក់នោះអស់ហើយគឺវងត្រីហើយនរណាជាអ្នកដើមហេតុហេទូភូមិអញ្ចឹងហ៎អញ្ចឹងអញ្ចឹងយើងក៏អាចដឹងថាផ្កាផលិតនោះនៅណាដែរមែនទេប្រកាសហើយផ្កានោះនៅណាអានណែណែអានណែលោកផ្កានោះនៅណាហាមិនអីក៏មិនថាទៅគឺនៅម្ដុំមាត់ទន្លេកុងហ្គូចិត្តភូមិពួកវងទូដែលត្រូវមុនអាគមទូគុំនោះអីងាយតើមានអីពិបាកទៅហើយម៉ារណាយល់យ៉ាងម៉េចដែរម៉ារ៉ាណាខ្ញុំកំពុងគិតថាពួកយើងគ្មានអ្នកណាម្នាក់ដឹងទេថាទូគុំកំពុងតែចង់ធ្វើអ្វីទៀតនោះអ្នកទាំងពីរដូចជាគិតងាយពេកហើយសំបាននឹងមិត្តរបស់គេកំពុងនាំគ្នាធ្វើដំណើរទៅកាន់ទឹកដីវងទូតាមផ្លូវនេះដូចជាយើងធ្លាប់មកម្ដងហើយលោកអើយខ្ញុំលែងដឹងអីហើយដឹងតែថាដើរពេញមួយថ្ងៃអស់ដៃអស់ជើងទៅហើយអូទូងតាអាយឈួតតិចដឹងត្រូវថ្ងៃពេកបែបឡប់ទៅហើយមើលឃើញទឹកថាទូទេគឺទូកមែនតើអើលឺឡើងមកឡើងមកយើងតើឥឡូវនេះហើយណែលោកអាខ្លាសាយទៅទៅចាំមិនទៀតហើយពលរលោកទៀតហើយខ្ញុំលោកតាប្រាប់ឲ្យយើងទៅតាមខ្សែទឹកទៅយ៉ាងម៉េចបណ្ដាច់ខ្លួនអញ្ចឹងមិនស្រួលទេអេលោកហេហើយនេះធ្វើឲ្យរំលឹកដល់ដំណើរលោកតាកាពីតែនលោកឯតាឯងខ្សែស្លាយខាងណាទៅវ៉ៃគឺខាងទៅហ៊ានជើងទឹកបបការីជនដល់មហោចាទន្សាយជើងទឹកមែនទេសំបាត្រូវដឹងថាដើម្បីធ្វើដំណើរក្នុងសមុទ្រដ៏កាចសាហាវត្រូវមានសរសៃសេះសងជាដែកថែភាពក្លាហានមុំមុតហើយជាពិសេសគឺជើងជានីតិហ៊ាននេះគ្រាន់តែជាគុណសម្បត្តិធំធំទាំង3នេះកាពីតែនលឹកតែប៉ុណ្ណោះអូដឹងទេខ្ញុំនេះអាយ៉ាអូគួតមែននេះកាន់តែលឿនឡើងហើយលឿនឡើងហើយនេះយើងហោទៅល្បាតទឹកហើយសំបាធ្វើម៉េចទៅអាយថាហើយថាច្បាស់ជាមានរឿងមិនស្រួលហើយមិនជឿខ្ញុំទេលឹកឡើងជិះកកខ្ញុំលឿនឡើងមកឆាប់ទៅលោកទៅសំបាពេលនេះខ្ញុំមិនអាចធ្វើអីកើតទេទេបងមិនអាចទៅចោលអូនបានទេយើងទៅទាំងអស់គ្នាអញ្ចឹងឡើងជិះលើខ្នងអូនមកហើយលើតាមឲ្យឈើភ្លាមមរណាប្រយ័ត្នមរណាប្រយ័ត្នអូនប្រារួមឥឡូវនេះហើយអឺអឺអឺ
ន្លេកុងហ្គោអូនងៀនណាឡើងអាយមិនញ៉ាំទេអីអាទេគ្នាស្អប់ត្រីណាស់ហើយក៏មិនឃ្លានទៀតផងណាអើល្អអីអញ្ចឹងសម្រាប់មិនអីអនងាហើយនៅអូនអនហើយយើងមិនគួរបង្កាត់ភ្លើងសោះខ្លាចតែទូគោមឆ្លៀតឱកាសទេទន្ទឹមនឹងពេលដើររកការផលិតដល់ពិសិដ្ឋនេះសម្បាននឹងមិត្តរបស់គេសង្ឃឹមថាអាចជួយរំដោះវងត្រីឲ្យផុតពីពាក្យបណ្ដាសារបស់ទូគោមបានអើយអាសំហើយអាសំហើយពួកចៅសមុទ្រអើយកាពីតែនកាពីតែនអាយចូលតែភ្លាមអាយចូលតែភ្លាមអអសំតោជាសបិនអក្រក់អីតើអើលើកលឿនឡើងចុះមកម៉ារណាលោកនេះឈ្មោះទីប៊ីយ៉ានជាកូនស្រីរបស់មេកន្ទ្រីងបងទូនាងវិញត្រូវកពើតបាក់ខំបាត់ទៅហើយមិនមិននេះណាអេមិនក៏និយាយជាមួយសัตว์អញ្ចឹងអត់ទេនៅស្រុកយើងសัตว์ចេះស្ដាប់ភាសាមនុស្សដែរតើកុំខ្លាចអីទីប៊ីយ៉ានពួកគេជាមិត្តរបស់ខ្ញុំតើសូមនាងជួយរក្សាការសម្ងាត់នេះផងណាយល់ព្រមទេចាស់បានគ្រាន់តែប៉ុណ្្នឹងមានអីពិបាកតែគួរឲ្យចង់សើចដែរឃើញទន្សាយចេះនិយាយអើអារឿងដែលគួរឲ្យចង់សើចមែនតើនោះគឺកូនស្រីចេញស្ទូចត្រីតាឯងហើយវាយ៉ាងម៉េចស្រីស្ទូចត្រីវាទើសក្បាលអីឯងនៅទីនេះលែងមានត្រីដូចពីមុនទៀតហើយហើយការបបបាញ់ក៏មិនបានផលទៀតអ្នកភូមិយើងរកអាហារគ្មានទេយើងដឹងថាយើងពិតជាត្រូវបណ្ដាសាតែមិនដឹងជាមកពីហេតុអីខ្ញុំត្រូវរៀបការជាមួយម៉ាឡាដូគឺជាអ្នកនេសាទតែពួកខ្ញុំឲ្យរងចាំពេលផុតបណ្ដាសាសិនអញ្ចឹងហើយបានជាខ្ញុំលើកចេញពីភូមិមករកត្រីក្រែងបានខ្លះតែគ្មានបានប្រយោជន៍អីសោះរហូតដល់ចង់ស្លាប់ខ្លួនទៀតទីបយ៉ាននាំខ្ញុំទៅជួបឪពុកនាងទៅអរគុណហើយសម្បាដែលបានជួយកូនស្រីយើងតែឲ្យមកពីណាហើយហេតុអីក៏ឯងដឹងពីរឿងបណ្ដាសានេះអាសម្បាពុកអាសម្បាក្លាហានហើយចិត្តល្អទៀតយើងត្រូវតែជួយគេណាពុកជួយគេហេតុអីក៏ទុកចិត្តវាយើងតែតែត្រូវការជំនួយនោះដឹងទេហ៎អីអឺគេមិនក៏ពួកគេមើលយើងបែបនេះណោះគេឃ្លានហើយណាឯងដឹងទេអើយចុះខ្ញុំនោះណែសម្បាគ្មានហេតុផលអីយើងត្រូវជួយឯងទេណាបានតែលោកត្រូវដឹងថាពួកលោកកំពុងត្រូវបណ្ដាសាពួកទូគោមហើយណាលោកអើឯងក៏ហត់ទេដឹងហេតុអីទៅវិញហេតុអីពិតមែនហើយថាមើលអាមនុស្សកុហកនិយាយភ្លាមមករាជគុណរបស់យើងស្គាល់ទូគោមច្បាស់ណាស់មាននោះចូលចិត្តបង្ករឿងគ្មានហេតុផលអ្វីទាំងអស់បើយើងរួមដៃគ្នាយើងអាចរើខ្លួនឲ្យរួចផុតពីបណ្ដាសាវាបានដូច្នេះយើងត្រូវសាកល្បងតែលោកត្រូវការអីដែរគឺថាខ្ញុំចង់បានផ្កាផលិតមួយតោងតើដឹងថាតើរកនៅកន្លែងណាទេ
អាចប្រាប់បានទេបានយើងធ្វើតាមសំណុំពរឯកជនអសម្បាមានតែម៉ាឡាដូទេដែលស្គាល់ទន្លេច្បាស់ជាងគេជួយនាំគេទៅឆោបមួយផងទៅនៅទីនោះមានផ្កាផលិតល្អល្អបំផុតលើទឹកដីអាព្រិចយើងនេះណានាំគេទៅភ្លាមទៅខ្ញុំសុំទៅផងទេនេះជាការងារប្រុសប្រុសតាទៅមិនបានទេប្រុសប្រុសដល់ផលិតទេហើយទុកសត្វពីក្បាលទីនេះចុះមិនបាច់យកវាទៅជាមួយទេហ៎មើលថែកូនស្រីខ្ញុំឲ្យល្អណាទីប៊ីយ៉ានក៏បានចេញដំណើរជាមួយនឹងសាំបានិងម៉ាឡាដូឈ្មោះទៅឆោបមុខដែរឲ្យខ្ញុំជួយអ៊ំឲ្យទេទេយើងមិនត្រូវការទេបងឯងវាយ៉ាងម៉េចហ្នឹងបងឯងប្រច័នមែនទេតាមពិតទៅបងឯងគួរតែត្រេកអរនឹងអរគុណគេទៅត្រូវសម្បាគេនឹងជួយយកឲ្យរួចពីបណ្ដាសាហើយយើងនឹងអាចឆាប់បានរៀបការនឹងគ្នាអរគុណអាក្មេងម្នាក់ហ្នឹងអីបាត់ហើយព្រោះគេបានជួយខ្ញុំឲ្យរួចពីចកុំក្រពើអេចិត្តដល់ហើយនៅបើយឺតបែបនេះតលយប់ហើយទៅទៅដល់មែនទេហេតុអីក៏ត្រូវឲ្យបានដល់មុនពេលយប់បាត់ហើយទៅទៅដល់មុនពេលយប់បានយើងមកដល់ហើយមើលទៅដូចជាមិនធម្មតាទេណាអាណាមិនឃើញដើមផលិតអានឹងហើយដែលថាមិនធម្មតានោះហេតុអីក៏មានឈ្មោះថាឆក់មូនអញ្ចឹងគេតែដំណាលថាកាលមុននាទីនេះគឺជាលំនៅរបស់សត្វមូសដែលមានមាឌធំប៉ុនប៉ុនមនុស្សមានទាំងស្ដេចមូសទៀតផងហើយបើវាខំមនុស្សណាម្នាក់វានឹងបឺតយកឈាមតលតអស់ពីខ្លួនតែដូចជាគ្មានឃើញមូសយក្សមកក្បាលសោះហើយនេះនៅមានទៀតគេថាក្មេងៗនៅភូមិម្ដុំនេះបានត្រូវសត្វមូសចាប់យកមកទីនេះទៀតណាណ៎ឃើញទេឃើញវងមូសហើយនៅនោះគឺសំណុំនោះហើយលោមលោមកុំឲ្យវាផ្អើលចូលទុកឲ្យចិត្តទៅទុកឲ្យសម្បត្តិជាអ្នកកាត់អូអត់បានការទេសិតតែផ្កាក្រពុំខ្ញុំត្រូវការផ្កាណាដែលរីកផ្កាអស់នេះពិតជាមិនធ្លាប់ប៉ះពលិថ្ងៃទេអញ្ចឹងហើយបានជាវាមិនរីកសោះនោះណ៎អេទេកុំប៉ះវាអីអូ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 អនាងនៅមានដង្ហើមតើលើកនៅណាណោមគ្នាថយចេះឲ្យឆ្ងាយកុំមកចិត្តពេកតើមានខ្យល់ចេញចូលផងតាំងពីពួកឯងមកដល់ភូមិយើងភូមិយើងកាន់តែពុកវោមែនតែនហើយនោះមិនក៏លោកនិយាយអញ្ចឹងក្រែងយើងទៅទាំងអស់គ្នាតើម៉ាឡាដូក៏ដឹងហើយថានេះមិនមែនមកពីខ្ញុំទេមកពីឯងចង់ទៅទីនេះធ្វើអីអ្នកណាគេក៏ដឹងដែរថានៅទីនោះគឺជាចម្រុកសត្វមូសឯងដឹងហើយតើគេដឹងតែខ្ញុំមិនដឹងគឺឯងតើដែរឯងកុហកឯងកុហកវាកុហកយើងតាំងពីដំបូងមកម្លេះទាំងនេះគឺជាអំពើរបស់ទូគោមពលលោកមិនដឹងទេបានហើយបានហើយឈប់ឈ្លោះគ្នាទៅគ្មានបានកាយទេណែសម្បាយើងប្រាប់ឲ្យភ្លឺភ្នែកបើកូនស្រីយើងមិនមិនទៅយើងនឹងយកឯងនឹងប៉ពួកឯងទៅចោលឲ្យមុខខំតតអស់ឈាមយើងប្រាប់ឲ្យឲ្យដឹងទៅត្រៀមខ្លួននៅអាអាកុំអាកុំអាលោកមេកន្ទ្រៀងអាហីស្អីគេចេះ
លោកមេកន្ត្រីញ៉ាសុំលោកឲ្យខ្ញុំព្យាបាលកូនស្រីលោកសិនចុះខ្ញុំធានាថានាងនឹងអាចព្យាបាលទាំងអស់នេះសិតតែដាំថ្នាំសម្រាប់ព្យាបាលរូបនាងសុំលោកទុកចិត្តលើខ្ញុំចុះណាលោកមេកន្ត្រីកុំជឿវាខ្ញុំជារាជគ្រូព្យាបាលនាងមិនបានទៅហើយរឿងអីអាសត្វទន្សាយហេសុយនឹងធ្វើទៅកើតកុំជឿវាអីកុំជឿវាអសោះកុំជឿវាលោកមេកន្ត្រីបើស្មៅអស់នេះជាថ្នាំមែនឯភ្លក់មុនទៅណោះទន្សាយភ្លក់ទៅលើកចាំឯទៀតភ្លក់ទៅញ៉ាំញ៉ាំអូយអូយរលេងពួកយើងខ្ញុំបានប្រាប់ហើយមិនព្រមស្ដាប់ខ្ញុំទេពួកវាគឺជាបាក់ពួកទូគុំឃើញទេដែលពួកយើងដេញតាមវាភ្លាមឲ្យចាប់ឡើងដេញតាមវាភ្លាមមិនក៏មើលមុខខ្ញុំអញ្ចឹងហ៎អ្នកទាំងអស់គ្នាហើយគឺចាំស្ដាប់គំនិតរបស់ឯងហ្នឹងណាក៏ធ្វើមិនទៅមែនហើយក៏ធ្វើយ៉ាងម៉េចទៀតចូលយចាប់វាបានចាប់វាបានហើយលឿនឡើងពួកវាមកដល់ឥឡូវហើយនឹកឃើញហើយនឹកឃើញហើយហើយគេស្ដាប់ខ្ញុំធ្វើស្រីហ្នឹងអាអាយរំភ្លាមទៅលើចាប់វាបានអូយអាយ៉ាស្អីគេអញ្ចឹងវុយអោះណែនាំគ្នាឈប់ភ្លាមហើយត្រឡប់ក្រោយវិញហ៊ានតែហ៊ានឈានមួយចំហៀនទៀតយើងនឹងប្រើមុខឲ្យខំពួកឯងអោថយចេញភ្លាមទៅអូយមិនកើតទេពួកយើងអូយអូយឆាប់រត់ឆាប់រត់ឆាប់រត់ពួកយើងឆាប់រត់អើបានកាហើយហើយចាំបាអើមិនអើយឈប់រាំបាននៅអើយហត់ណាស់ចាំបាហើយអីក៏ទូគោមតាមធ្វើបាបយើងដូចនេះយីជំមេមិនល្អត្រង់ណាទៅអើចំណែកក្មេងនឹងប៉ពោះវាខ្ញុំឆ្ងល់ណាស់ហេតុអីក៏ទីប៊ីយ៉ានបានជាអីវ៉យនាងបាត់ខ្លួនទៅហើយអូខ្ញុំដេកមិនលក់សោះហើយនេះអេស្អីចេះគេនិយាយស្អីចេះណោះគិញគួនតាមានអីប្លែកនេះប្រហែលជាគេដឹងថាមានអីមិនស្រួលទេដឹងអីអ្ហាទីប៊ីយ៉ានជួយខ្ញុំផងខ្ញុំដឹងថាពូលោកអាចជួយខ្ញុំបានឆាប់ជួយខ្ញុំផងទៅអ្ហាអ្ហាឈប់វាយគ្នាទៅឈប់ភ្លាមទៅមិនក៏វាយគ្នាអញ្ចឹងវាយគ្នាធ្វើអីស្ដាប់យើងសិនម៉ាឡាដូស្ដាប់ខ្ញុំនិយាយសិនទៅយើងលែងចង់ស្ដាប់ឯទៀតហើយឯនេះនាំរឿងអំពូលទេតោះទៅកាច់ផ្កាឈ្កួតឈ្កួតតែឯងទៅកុំរវល់នឹងទីប៊ីយ៉ានទៀតនេះជារបស់យើងណោះដឹងទេឯឈ្កួតទេហ៎យើងមកនេះមិនមែនចង់ដណ្ដើមទីប៊ីយ៉ានរបស់ឯងទេយើងមានមរណាហើយហើយយើងស្រឡាញ់តែមរណាម្នាក់គត់ប៉ុណ្ណោះឯងដឹងទេអើអើអាគេសារភាពហាញតើបាត់ហើយមូសច្រានម្លេះអីយ៉ាចុះទៅភ្លាមអើពួកយើងពិតជាឆ្លាតមែនពួកអាកំសត់ទាំងឡាយអើយនេះគិតថាអាចទប់ទល់នឹងយើងបានមែនទេអូកុ
ំសម្បំខ្លាំងដែរពេកអំពើក្រក់មិនមែនឈ្នះអំពើល្អទេចាំទុកក្នុងក្បាលរបស់ឯងទៅអាទូគុំគុំសង្ឃឹមនៅទីនេះឯងមិនអាយរົບការរីបានជាដៃខាតយើងនឹងបានពន្លឺព្រះអាទិត្យជារៀងរហូតស្អីក៏មិនអាយរីកឬមានជីវិតបានដែរអំណាចរបស់យើងធំធេងគ្មានព្រំដែនទេមិនយូរប្រហែលយើងនឹងមានឥទ្ធិពលបំផុតលើទឹកដីអាព្រិចនេះចង្រៃមែនហេតុអីក៏ចាំបាច់ត្រូវការកាច់យកតែផ្ការីអញ្ចឹងណោះគួរក្តៅណាស់ហុយមែនណៃມັນតែប៉ុណ្ណឹងចង់តែចិត្តក៏ចោលមិនចុះនឹងមោះទៀតអើយចាំតែយ៉ាប់មែនសំបាក្រៃលោកតាផ្ដាំថាឲ្យរកជំនួយពីអរិយទឹកហេតុអីក៏បងមិនសារលបងមើលទៅហៅគេភ្លាមទៅតើគេធ្វើអីគេនឹងគឺគេបួងសួងហៅអរិយទឹកណូម៉ូលោកចាំតែមើលទៅអស់លោកនោះអាចជួយយើងបានណាហើយតែបញ្ហាធំគឺអរិយទឹកទាំងនោះនិយាយភាសាអរិយទឹកហើយតើតែចេះភាសាអរិយទឹកទើបស្ដាប់គេបានណាឯងត្រូវចាប់នាងទីបិយ៉ានជាមួយទឹកទើបនាងអាចជាសះស្បើយបានរួចហើយឯងត្រូវធ្វើឲ្យចាំងឆ្លោះត្រូវឡើងច្រាស់ខ្សែទឹកទៅលើវិញទៅហ៎ចាប់ទីបិយ៉ានជាមួយក្នុងទឹកមែនហើយនិយាយធ្វើតាមគេទៅអមិតឲ្យអូនសម្លាញ់បានសម្លាប់មុខមាត់ទេចាណែសំបាសូមអភ័យទោសខ្ញុំផងឯងពិតជាក្លាហានមែនណាសំបាឯងបានហើយបានហើយថាមកមើលសំបាមិញលោកអរិយប្រាប់ឯងធ្វើស្អីទៀតណានៅមានរឿងច្រើនទៀតត្រីធ្វើដូចជារឿងបណ្ដាសាទូគោមបេះផ្ការីកស្រាប់ឯងក៏ដឹងហើយមិនមែនពេលត្រូវសាសងគ្នាទេណាអាសម្លាញ់គេប្រាប់ខ្ញុំថាធ្វើឲ្យចាំងឆ្លោះហើយឡើងច្រាស់ខ្សែទឹកទៅលើវិញគឺអញ្ចឹងមែនណាខ្ញុំដូចជាភ្លេចមិនដឹងទេអើណោគឺដូចខ្ញុំថាមែនអេមិលីសូស្អីតែពួកយើងអើប្រាទិត្យរះហើយតើម៉ែក៏ធ្វើវាចាំងឆ្លោះសិនមើលឡើងច្រាស់ខ្សែទឹកទៅលើឡើងច្រាស់ខ្សែទឹកទៅលើអើយើងកំពុងឡើងច្រាស់ទឹកហើយតើនេះអើសំបាបងយ៉ាងម៉េចនឹងយល់ហើយណែជួយក្រឡាប់ទូកទៅដើម្បីអាចឡើងចាស់ខ្សែទឹកបានណាឆាប់ឡើងក្រឡាប់ព្រមទៅតែប៉ុណ្ណេះមុខខំយើងលែងកើតហើយយូបានហើយនៅបានហើយអាយ៉ាស្អីគេអញ្ចេះអ
គឺត្រីតាតែប៉ណ្ណេះយើងមានអាហារវិញហើយទូគុំប្រមូលត្រីទាំងអស់នេះស្តុកក្នុងអាងនេះតើអាយមកកធំខ្លួនអាក្រក់ម្លេះនៅក្នុងទឹកហើយនៅតែស្អុយទៀតត្រូវនាំគ្នាជួយទម្លាយអាងនេះព្រៀមទៅឆាប់ឡើងយល់ព្រមតែគឺដើម្បីអំពើល្អទេណាហិចប្រឹងឡើងប្រឹងឡើងជិះអីអីលឿនទៀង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 អូអីប្រឹងអូយើងបានត្រីស៊ីអើយនេះជាលើកទី2ហើយដែលឯងបានជួយជីវិតកូនត្រីយើងក្នុងនាមនៃប្រជាជនទាំងមូលយើងសូមឲ្យឯងអភ័យទោសឲ្យយើងផងបើឯងចង់បានអីសុំនិយាយមកចោះយើងនឹងបំពេញតាមសំណូមពរឯងណាបើអញ្ចឹងសូមលោកធ្វើពិធីជប់លៀងដ៏ធំមួយសម្រាប់អភិបាលរបស់គេតែម្ដងទៅអឺមែនមែនពេលនេះសន្តិភាពបានគ្របដណ្ដប់លើទឹកដីវងទូទាំងមូលហើយហើយលោកក៏បានទទួលមេរៀនស្ដីពីការវិនិច្ឆ័យអ្វីមួយក្រោយពីការគិតពិចារណាដ៏ម៉ត់ចត់ដែរអាយទេពធីតាគូរីខ្ញុំដូចជាឃ្លានសម្បើមហើយនេះអាយណែញ៉ាំឲ្យស្រួលបួលមើលតិចស្លាក់កងងាប់ហើយឆ្ងាញ់មែនតែនស្អីគេនឹងយាយគឺត្រីនឹងណាអាយអាយតែឆ្ងាញ់ព្រាន់បើដែរតើមិនគួរនឹងព្រមភ្លក់សោះចាំជាភ្លើមែន